បាទសួស្តីយើងមកមើលការប្រតិកម្មរ៉េឌីអូកម្មបាទនៅក្នុងចម្ពោះទី2មេរៀនទី1អញ្ចឹងប្រតិកម្មរ៉េឌីអូកម្មបើយើងមើលប្រតិកម្មទី1គឺមានប្រតិកម្មរវាងលោហៈបាទយើងតាំងនៅអក្សរ M នេះជាមួយនឹងអ៊ីយ៉ុងបាទអ៊ីយ៉ុងយើងតាំងនៅ M and បូកបាទអញ្ចឹងបើយើងមើលសម័យកាលនេះសង្កសីប្រតិកម្មជាមួយនឹងតុងដែងស៊ុលផាតយើងទទួលបានសង្កសីស៊ុលផាតនិងតុលោហៈបាទលោហៈតុងដែងបាទបើសិនយើងសិក្សាសម័យកាលសម្រួលមកយើងឃើញថាលោហៈសង្កសីគឺទៅបាទជំនួសបាទអ៊ីយ៉ុងតុងដែងបាទឲ្យคล้ายទៅជាអ៊ីយ៉ុងតុងដែងអ៊ីយ៉ុងសង្កសីហើយក៏កើតនៅលោហៈតុងដែងមកវិញបាទអានេះគឺជាប្រតិកម្មរវាងលោហៈហើយនឹងអ៊ីយ៉ុងបាទអានេះគឺអាស្រ័យទៅលើសេរីបេកទ័រដែរបាទដោយសារសង្កសីវាមានសេរីសកម្មភាពខ្លាំងជាងតុងដែងដូច្នេះវាអាចជំនួសបាទវាអាចជួសតុងតុងដែងឲ្យចាញ់ពីបាទចាញ់ពីអ៊ីយ៉ុងនឹងបានបាទបាទបើយើងមើល diagram នេះគឺជាលោហៈបាទលោហៈសង្កសីហើយនេះគឺជាអ៊ីយ៉ុងអញ្ចឹងអ៊ីយ៉ុងមានបន្ទុកវាយើងអាចបកស្រាយថាបន្ទះលោហៈបាទបន្ទះលោហៈសង្កសីបោះបង់អេឡិចត្រុងបាទដើម្បីคลายទៅជាអ៊ីយ៉ុងសង្កសីបើយើងសរសេរកន្លះសមីការគឺយើងសរសេរថាសង្កសីបោះទៅคลายជាអ៊ីយ៉ុង2បូកបូកជាមួយនឹង2អេឡិចត្រុងដែលលំនាំដែលវាបោះបង់នេះលំនាំដែលបោះបង់អេឡិចត្រុងនេះលំនាំដែលបោះបង់អេឡិចត្រុងយើងហៅថាលំនាំអុកស៊ីតកម្មបាទលំនាំអុកស៊ីតកម្មគឺជាលំនាំដែលបោះបង់អេឡិចត្រុងចំពោះអ៊ីយ៉ុងតុងដែងវិញអ៊ីយ៉ុងតុងដែងចាប់យកអេឡិចត្រុងដែលសង្កសីបោះនោះមកដើម្បីคลายទៅជាលោហៈតុងដែងបើយើងសរសេរកន្លះសមីការយើងសរសេរអ៊ីយ៉ុង2បូកបូកជាមួយនឹង2អេឡិចត្រុងយើងនឹងទទួលបានលោហៈតុងដែងដែលលំនាំនៃការចាប់យកអេឡិចត្រុងនេះលំនាំនៃការចាប់យកនេះគេហៅថាជាលំនាំរ៉េឌូកម្មបាទសម័យការទុល្យកាដែលយើងអាចសរសេរបាននេះយើងសរសេរខាងមុននេះគឺសង្កសីបាទបូកជាមួយនឹងតុងដែងអ៊ីយ៉ុងតុងដែងយើងទទួលបានអ៊ីយ៉ុងសង្កសីនិងលោហៈតុងដែងបាទអញ្ចឹងយើងឲ្យនិយមន័យថាម៉េចថាប្រតិកម្មអុកស៊ីដូរ៉េឌូកម្មឬរ៉េឌូនេះគឺជាប្រតិកម្មទាំងឡាយណាដែលមានការបណ្ដូរអេឡិចត្រុងទៅវិញទៅមកបាទគឺវាបណ្ដូរអេឡិចត្រុងរវាងលោហៈទៅជាអ៊ីយ៉ុងពីរវាងអ៊ីយ៉ុងទៅជាលោហៈបាទទៅជាលោហៈហើយអុកស៊ីតកបាទអុកស៊ីតកជាប្រភេទគីមីដែលចាប់យកអេឡិចត្រុងបាទប្រភេទអុកស៊ីតកជាផលិតជាប្រភេទគីមីដែលចាប់យកអេឡិចត្រុងដូច្នេះតុងដែង2បូកគឺជាអុកស៊ីតកពីព្រោះវាចាប់យកអេឡិចត្រុងនៅក្នុងពេលប្រតិកម្មនេះបាទចំពោះរ៉េឌូកវិញគឺច្រាស់ពីអុកស៊ីតករ៉េឌូកជាប្រភេទគីមីណាដែលបោះបង់អេឡិចត្រុងអញ្ចឹងសង្កសីគឺជារ៉េឌូកបាទសង្កសីគឺជារ៉េឌូកដែលវាធ្វើលំនាំអុកស៊ីតកម្មគឺលំនាំបោះបង់អេឡិចត្រុងបាទពីព្រោះរ៉េឌូកគឺជាអ្នកបោះបង់អេឡិចត្រុងក្នុងពេលប្រតិកម្មអុកស៊ីតកម្មបើយើងនិយាយថាពាក្យអុកស៊ីតកម្មវិញជាលំនាំដែលបោះបង់អេឡិចត្រុងបាទអញ្ចឹងរ៉េឌូកមានលំនាំបាទរ៉េឌូកមានលំនាំអុកស៊ីតកម្មបាទធ្វើលំនាំអុកស៊ីតកម្មធ្វើការបោះបង់អេឡិចត្រុងច
ចំពោះរេដូកាមវិញរេដូកាមគឺជាលំនាំដែលចាប់យកអេឡិចត្រុងបាទគឺចាប់យកអេឡិចត្រុងដូច្នេះតុងដែងដែលជាអុកស៊ីតកនេះបាទគឺវាធ្វើតាមលំនាំរេដូកាមបាទបើយើងនិយាយទៅលើលំនាំគឺជារេដូកាមបើសិនយើងនិយាយទៅលើសមាសធាតុគីមីគឺជាអុកស៊ីតកបាទអុកស៊ីតកអញ្ចឹងមេរៀននេះចប់តែត្រឹមនេះ